ប្រិមត្តពុកបងប្អូនជាទីមេត្រីបាទបទការចាប់អរំបាទខួបស្នេហ៍6ឆ្នាំទេពបព្រឹកថានឹងមានកដោពិសេសក្នុងមួយជីវិតឲ្យជីដេវីតបាទកដោមួយជីវិតអ្វីទៅបាទបាទបើគិតមកដល់ពេលនេះបាទកញ្ញាទេពបព្រឹកនិងតារាចម្រៀងរ៉េតគឺលោកជីដេវីតបានចាប់តៃគ្នាស្រឡាញ់គ្នាព្រមមើលថតគ្នាដោយមានចាក់ទុំទាំងសងខាងបានដឹងលឺរួចរាល់ហើយបាទបាទទៅបីជាអ្នកទាំងពីរអ្នក ប uh, uh, ាទមិនតនសម្រាប់ចិត្តចូលរោងការកដ ாய் ក៏ស្នេហាអ្នកទាំងពីរអ្នកបាទមិនដាល់ប្រៃប្រួលរឹតតែស្រឡាញ់គ្នាលឺដើមថែមទៀតផងបជីវិតគូរបស់កញ្ញាទេពបុព្រឹកនិងលោកជីដេវីតបាទកាន់តែមានភាពស្អិតរមួតពីមួយថ្ងៃទៅមួយថ្ងៃបាទធ្វើឲ្យហ្វេនហ្វេនចាំឃើញថ្ងៃអ្នកទាំងពីរបានចូលរោងការឆាប់ឆាប់ បាទជារៀងរាល់ឆ្នាំគេសង្កេតឃើញថាគូស្នេហ៍មួយគូនេះតែងតែមានកាដូជូនគ្នាទៅវិញទៅមកបាទដោយពេលខ្លះមានជាគ្រឿងអលង្ការលុយទាំងម៉ឺនទាំងម៉ឺនឡានសេរីទំនើបជូនគ្នាប៉ុន្តែឆ្នាំនេះអ្នកទាំងពីរមិនទាន់បានបង្ហាញនៅឡើយទេថាកាដូក្នុងឆ្នាំនេះគឺជាអ្វីនោះបាទ បណ្ដាល័យចំណងស្នេហ៍មួយនេះមានរយៈពេល6ឆ្នាំហើយបណ្ដាលថ្ងៃគម្រប់ខួបស្នេហ៍6ឆ្នាំនេះតាំងពីថ្ងៃទី7ខែកញ្ញាឆ្នាំ2022មកម្ល៉េះដៃលោកជីដាវីតបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថាអឺសួស្តីខួបគម្រប់6ឆ្នាំ baby ថា baby ទេបប្រឹកបាទជីវិតយើងជួបច្រើនចាក់រុកអ៊ិចអាល់មើងងាយគនត្រស្រឡាញ់ភៀបកកដៅបាទត្រជាកដៅអាយុក៏ធ្លាប់ជួសតែយើងមិនដែលបោះបង់គ្នាកាន់ដៃគ្នារហូតដល់ថ្ងៃនេះ I love you បាទ មកក្រោយពេលឃើញការបង្ហោះសាររបស់បារោះកម្ពូលស្នែហៃនោះស្រាប់តែកញ្ញាទេពបុរិទ្ធមកក៏បានបង្ហោះឆ្លើយតបទៅវិញថាបាទសួស្តីខូប6ឆ្នាំបាទប៉ាប៉ាម៉ាម៉ាបាទឆ្នាំនេះអូនមានកាដូពិសេសជូនបងណាពិសេសក្នុងមួយជីវិតនេះតែម្ដងបាទហ្វេនហ្វេនចង់ដឹងអត់បាទបាទពិតជាចង់ដឹងណាស់បាទ បាទគ្រាន់តែឃើញការបង្ហោះរបស់កញ្ញាទេពបុត្រព្រឹកភ្លៀមបាទក៏មានបងប្អូនជាច្រើនចង់ដឹងថាកាដូរបស់កញ្ញាទេពបុត្រឆ្នាំនេះមានអ្វីត ائل ប្លែកឬក៏យ៉ាងណាបាទព្រោះតាំងតែពីម្សិលមិញមកកញ្ញានៅតែមិនទាន់បង្ហាញនៅឡើយនោះទេបាទបាទអញ្ចឹងនៅតែឆ្ងល់ត代របស់កាដូមួយជីវិតដល់បាទជាកាដូអ្វីតើបាទសម្រាប់ជាទេវីតឆ្នាំនេះបាទ リモイក៏ណែបាទបាក់គេចូលរួមការទីដឹងបាទម៉ាននេះគឺគ្រាន់តែជាការប៉ាន់ស្មានតែប៉ុណ្ណោះទេបាទបាទអរគុណសម្រាប់ការតាមដានអតិថិជនរបស់ព្រៃមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច subscribe បាទសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា